ai bằng công này nhóm prakarana chôn đàl pradamiyan praphiya ang no praang chia praarahan da prasatrom đang nơi nhây yết thọ tăng puang đai prapay chom po praang admiyan kru chana pradau praang lai nà sum នមស្ការចំពោះព្រះដ៏មានប្រភពអរហន្តសម្មាសម្ពុទ្ធអង្គនោះដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមគោរពនមស្ការចំពោះព្រះធម៌ព្រះរយសង្ឃដោយសេចក្តីគោរពជ្រះថ្លានៅបីបានឱកាសខ្ញុំគណៈញោមបែបនិងបន្តទៅនៅក្នុងព្រះវិន័យបិដកលេខ13ខ្សែអាតលេខ6ហើយមុននឹងអានសូមគោរពជូនបន់ញោមទាំងអស់គ្នាបានទៅ ក្រាតវាយបង្គំនៅពុទ្ធភូមិពុជនីយដ្ឋានមានចំនួនរាប់ទាំងវត្តខ្មែរចូលផងបាន109កន្លែងហើយដោយចិត្តជ្រះថ្លានឹងគ្រប់បូជាទាំងបានស្ដាប់ព្រះធម៌សម្ដែងព្រះធម៌សាប់កន្លែងទាំងអស់នោះហើយបានរតនា ព្រះវិខោសង្ឃឆាន់នៅវត្តសំពើមាសថ្ងៃទី1ក្នុងនោះក៏មានពុទ្ធបរិស័ទចូលរួមច្រើននិមន្តឆាន់ចំនួនប្រមាណ600អង្គណែនៅត្រឡប់មកពីប្រទេសឥណ្ឌាវិញមិនសូត្រមន្តមានប្រសង់ច្រើនអង្គហើយនិងសន្តានិប្រធរក៏មានប្រសង់ច្រើនអង្គពុទ្ធបរិស័ទច្រើនណាស់នៅខេត្តបាត់ដំបង ហើយបានរាប់បាតនៅវេលាស្អែកឡើងថែមកពាន់អង្គទៀតប៉ុន្តែដល់1200ជាងបាទនឹងក៏បានរាប់បាតពុទ្ធបរិស័ទនៅតាមតាន់តាប់បាទមិនអាចឈានដល់ទៅណេះទៅនោះបាននេះណែមិនគួយទៅណាគឺនៅទៅនឹងឈរទៅណាលំបាកដែរបាទហើយស្អែកឡើងក៏បានអានលងឯឡើងសូត្រមន្ត ឆ្លងនៅពុទ្ធចេតិយ៍នៅនេះគន្ធកតគណៈស្ថាបថានឹងមានព្រះសិកសាងព្រះពុទ្ធតបិតាពុទ្ធមេដាហើយក៏សាងថ្មសសេរសរសំដែងវិធម្មចក្រពវត្តនសូត្រនៃនឹងព្រះពុទ្ធបងផ្ទុំនឹងក៏មានប្រសង់និមន្តមកចូលរួមច្រើន ក្នុងនោះព្រះសង្ឃដែលស្វាគជ័យនៅធម្មចក្រកពវត្តនសូត្រមានចំនួនប្រហែល40000ណាស់40000លោកគ្រូបវរណា100ដុល្លារមួយអង្គណាហើយនឹងព្រះសង្ឃដទៃទៀតច្រើនសន្តិធរដទៃនោះហោចាប់ទៅស្អែកហ្នឹងបានមានព្រះសង្ឃឆានជាង300អង្គបវរណាបានសរុបគ្នាទៅបាន60000ជាងណា60000ជាង10ដុល្លារណា នឹងសូមសរុបទៅមានប្រមាណប៉ុណ្ណេះបន្តរហូតទៅដល់មកសូមគោរពជូនញាតិញោមទាំងអស់គ្នាណាសូមតាំងចិត្តជ្រះថ្លាថាដោយបានទៅថ្វាយបង្គំដោយបានទៅគោរពធ្វើទាននិងធ្វើធម្មទានជាមួយនឹងខ្ញុំទាំងអស់គ្នាណាចែកសិរីធម៌អត់គ្រប់ទេបាទបើសង្ឃច្រើនណាស់ពុទ្ធបរិស័ទច្រើនណាស់ប្រមាណជាង40000សិរីហ្នឹងគឺអត់សល់ទេម៉ែ សូមអនុមោទនានៅមហាកុសលសូមអនុមោទនាមហានៅក្នុងឯកតរិកៈអតកៈអានិសង្ស8ប្រការជាដើមណាទំព័របងយល់មកណាណាទំព័កាល31កាលបើពិខបានឃើញច្បាស់ នៅអានិសង្ស8ប្រការហើយមិនត្រូវលើកវត្តភិក្ខុនោះព្រោះមិនឃើញអបាត់ឡើយការបើភិក្ខុបានឃើញនៅអានិសង្ស8ប្រការហើយត្រូវសំដែងអបាត់នោះចេញដោយសេចក្តីនឿយជឿពាក្យភិក្ខុឯទៀតសិក្ខាបទជាយាវតតយកាមាន8 ភិក្ខុទ្រុសត្រកូលដោយប្រការ8យ៉ាងមេត្តា8យ៉ាងនាំឲ្យកើតចីវរមេត្តា8យ៉ាងនាំឲ្យដោះកឋិនទឹកបានមាន8យ៉ាង
ឯវត្តត្រូវអសុធម្ម 8 ប្រការគ្រប់សង្កត់ហើយមានចិត្តគឺអសុធម្ម អង្គរបស់ឧបោសថមាន 8 អង្គរបស់ភិក្ខុដែលជាទូតអ្នកទទួលបម្រើមាន 8 វត្តរបស់ពួកដេរដ្ឋីមាន 8 ធោជាអស្ចារ្យចម្លែកក្នុងមហាសមុទ្រមាន 8 ធោជាអស្ចារ្យចម្លែកក្នុងធោវិន័យនេះមាន 8 អនិតរៈភោជនអនិតរតៈភោជនមាន 8 អតិរតៈភោជនមាន 8 វត្ថុដែលជានិស្សគីយៈ ក្នុងគណៈអរុណរះឡើងជាគម្រប់ 8 បរាជិកសិក្ខាបទមាន 8 ភិក្ខុនៃធ្វើវត្ថុទី 8 ឲ្យពេញសង្ឃត្រូវអវិនាស បុគ្គល 8 ពួកត្រូវឲ្យអាសនៈដល់បុគ្គល 8 ពួកឧបាសិកាបានសូមពរទាំង 8 ប្រការភិក្ខុប្រកបដោយអង្គ 8 សង្ឃគួរសន្មតឲ្យជាអ្នកប្រដាល់ភិក្ខុនៃអានិសង្ឃវិន័យធម៌មាន 8 សិក្ខាបទដែលមានទី កំណត់មាន 8 ភិក្ខុឲ្យសង្ឃធ្វើតស្សតាបិយសិក្ខាកម្មហើយគួរប្រតិបត្តិ ដល់ប្រពៃក្នុងធម៌ទាំង 8 ប្រការការបញ្ឈប់បាតិមោកដែលមិនប្រកបដោយធម៌មាន 8 ការបញ្ឈប់បាតិមោកដែលប្រកបដោយធម៌មាន 8 ចប់អត្តកៈពួក 8 ឧទានគឺបញ្ជីរឿងនៃអត្តកៈពួក 8 នោះដូច្នេះនិយមពីភិក្ខុមិនត្រូវលើកវត្តភិក្ខុនោះ 1 ភិក្ខុគួរសម្ដែងអបັດដោយជឿពាក្យភិក្ខុឯទៀត 1 សិក្ខាបទជាវតតិយកា1ភិក្ខុត្រុសត្រកោ1មេតិកានាំឲ្យកើតចៃវរ1មេតិកានាំឲ្យដោះកិតិ 1 ទឹកបាន1ទេវតត្រូវអសុធម្មគ្រប់សង្កត់1នុគធោ1គរុធោ1បាដេតេសនិយៈសិក្ខាបទ1មុសាវាត1បោសត1អង្គរបស់ភិក្ខុជាទូត1វត្តតៈតេរដ្ឋី ធោជាអស្ចារ្យចម្លែកក្នុងមហាសមុទ្រ1អនិតរតៈភោជន1អតិអតិរតៈភោជន1និស្សគិយវត្ថុ1ប្រាជិកសិក្ខាបទ1ភិក្ខុនៃធ្វើវត្ថុទី 8ឲ្យពេញ1បានដែលភិក្ខុនៃសំដែងមិនបាន1ឧបសម្បទា1ការក្រោបទទួល1ការឲ្យអាសនៈ1ឧបាសិកាសូម អានិសង្ឃវិន័យធម៌1សិក្ខាបទដែលមានទីកំណត់1ភិក្ខុគួរប្រព្រឹត្តក្នុងធម៌ 8 ប្រការ1បញ្ឈប់បាតិមោកមិនប្រកបដោយធម៌1បញ្ឈប់បាតិមោកប្រកបដោយធម៌1ពួកធម៌ 8 នេះព្រះសម្ពុទ្ធសម្ដែងទុកមកដោយអស់ហើយអគិតវត្ថុគឺវត្ថុជាទីកើតនៃគំនុំមាន 9ធោសម្រាប់កំចាត់នៅគំនុំមាន 9វិនិតវត្ថុមាន 9អបជ្ជាបតមាបតិកាដែលត្រូវជាដំបងមាន 9សង្ដែកគ្នាដោយធោ 9 ប្រការភោជនឧត្តមមាន 9យ៉ាងភិក្ខុត្រូវទុកគាត់ព្រោះឆាន់សាច់ 9យ៉ាងឧទ្ទេសរបស់បតិមោកមាន 9សិក្ខាបទដែលមានទីកំណត់មាន 9ធោដែលមានតណ្ហាជាមូលមាន 9មានអ្នកមាន 9ប្រការចៃវរ 9ប្រការភិក្ខុគួរអធិដ្ឋានចៃវរ 9ប្រការភិក្ខុមិនគួរវិកັບបណ្ដោយចៃវរព្រះសគុត 9 ចំអាមនឹងបណ្ដោយដោយចំអាមព្រះសគុតអញ្ចឹងប្រមាណជាអានយើងម៉ែ 27 មជ្ឈមបុរសចំអាមទានដែលមិនប្រកបដោយធម៌មាន 9 យ៉ាងការទទួលដែលមិនប្រកបដោយធម៌មាន 9 យ៉ាង
บริภพได้มันประกอบโดยโทมีนปมบุญยางเตียนได้ประกอบโดยโทมีนใบยางการตัดตัวได้ประกอบโดยโทมีนใบยางบริภพได้ประกอบโดยโทมีนใบยางการปัญญุลหรือบัญเจได้มันประกอบโดยโทมีนปมบุญยางการปัญญุลหรือบัญเจได้ประกอบโดยโทมีนปมบุญยางเนวกะเมียนปีขนมกัมได้มันประกอบโดยโทเนวกะเมียนปีขนมกัมได้ประกอบโดยโทการบัญชกปาเตมาวได้มันประกอบโดยโทมีนปมบุญยางการเป็นชกปาเตมาวได้ประกอบโดยโทมีนปมบุญยางจอบเนวกะปูพรำบุญพรำบุญอุตยันในบัญชีเรื่องวัฏเถาะเจตีการกลมนมเมียนดับโทสำหรับกำจัดในกลมนมเมียนดับวินิตาวัฏเถาะเมียนดับมิช้าติดแทะเมียนวัฏเถาะดับสมาติดแทะเมียนวัฏเถาะดับติดแทะชั่วอันตะเกเหกาเมียนดับมาจัตตะโทเมียนดับสมัตตะโทเมียนดับอกุศลกรรมบวชเมียนดับกุศลกรรมบวชเมียนดับกายจับสละได้มันประกอบโดยโทเมียนดับกายจับสละได้ประกอบโดยโทเมียนดับสิกขาบทระบบสามัญไหนเมียนดับสามัญไหนประกอบโดยอังดับกูอัยวิญญาวินัยโทได้ประกอบโดยอังดับดอนในกายรับแท้จีบกุลเปลี่ยนคือมันเรียนตีกำหนดเพศาระบบลุนมุ้ยมันเรียนตีกำหนดเพศาระบบเจียดตีมุ้ยลูกมันเรียนตีกำหนดเพศาระบบลุนหายกัดสิกได้มันเติร์ตามโถมุ้ยลูกมันเรียนตีกำหนดเพศาระบบเจียดตีหายกัดสิกได้มันเติร์ตามโถมุ้ยกัดสิกได้มันเติร์ตามเปียกดัญญามุ้ยมันสกอลอับบันมุ้ยมันสกอลมูลในอับบันมุ้ยมันสกอลไฮต์ออยเกิร์อาบัดมุ้ยมันสกอลสิกได้รลดในอาบัดมุ้ยมันสกอลประเดี๋ยวเตี้ยอดดอนในสิกได้รลดในอาบัดมุ้ยวินัยโทได้ประกอบด้วยอังดับดอนในกาหลับแท้เจียบันเด็ดคือเรียนตีกำหนดเพศาระบอกลวนมุ้ยเรียนตีกำหนดเพศาระบอกเจียดเตยมุ้ยลูกเรียนตีกำหนดเพศาระบอกลวนหายกัดสิกได้ตรายตามโถมุ้ยลูกเรียนตีกำหนดเพศาระบอกเจียดเตยหายกัดสิกได้ตรายตามโถมุ้ยกัดสิกได้เติร์ตามเปียปรัญญามุ้ยสกอลอาบัดมุ้ยสกอลมูลในอาบัดมุ้ยสกอลไฮต์เอาการอาบัดมุ้ยสกอลสิกได้รุ่นในอาบัดมุ้ยสกอลประเดี๋ยวเตี้ยเอาดอนในสิกได้รุ่นในตกมุ้ยวินัยโทษได้ประกอบด้วยองดับดอเตี้ยเตี้ยก็ดอนในการรับแทนจีบกุลเปียคือมันสกอลอติกอมุ้ยมันสกอลมูลในอติกอมุ้ยมันสกอลไฮต์อาการอติกอมุ้ยมันสกอลสิกได้รุ่นในอติกอมุ้ยมันสกอลประเดี๋ยวเตี้ยดอนในสิกได้รุ่นในอติกอมุ้ยมันสกอลวัฏทอมุ้ยมันสกอลนิเตียนมุ้ยมันสกอลปัญญามุ้ยมันสกอลอนุปัญญามุ้ยมันสกอลกันลงไปได้จบต่อเพียงมุ้ยวินัยโทษได้ประกอบด้วยองดับดอนในการรับท้าจีบันเด็ดคือสกอลอติกอมุ้ยสกอลมูลในอติกอมุ้ยสกอลแฮดอาการอติกอมุ้ยสกอลสิกได้รุ่นในอติกอมุ้ยสกอลประเดี๋ยวเตี้ยเอาดอลเนอร์สิกได้รลดอติกอมุ้ยสกอลวัฏทอกสกอลนิเตียนมุ้ยสกอลปัญญามุ้ยสกอลอนุปัญญามุ้ยสกอลกันลงเปียได้จบต่อเนี่ยมุ้ยวินัยโทษได้ประกอบได้องดอมดอตเตียก็ดอลเนอร์การรับแทนชีบกุลเปียคือมันสกอลหยาดเตะมุ้ยมันสกอลการทั่วหยาดเตะมุ้ยมันเชื่อขนมเก๊กทางดาวมุ้ยมันเชื่อขนมเก๊กทางจังมุ้ยมันสกอลการมุ้ยมันสกอลอบัตนึ่งอนาบัตมุ้ยมันสกอลเลหุกาบาทมุ้ยนึ่งกระดูกกาบาทมุ้ยมันสกอลซาเวเซซาบัตนึ่งอันเนวเซซาบาทมุ้ยมันสกอลตุกกันตุทลับบัตนึ่งอันตุทลับบาทมุ้ยวินัยโทนุมันเรียนดมนอจ่าเตียงมันหยกจัดตุกดะมันพิจารณาได้ละอวินัยโทษได้ประกอบด้วยองดอกดอนในการรอบท้ายเจียดอนเลกาดอกท่าชีวันเด็ดคือสกอลปัญญามุ้ยสกอลกาทเวปัญญามุ้ยสกอลกาขณะเฉลี่ยขนมเก๊กขังดาวมุ้ยเฉลี่ยขนมเก๊กขังจังมุ้ยสกอลกาลมุ้ยสกอลบัตนึงอนาบัตมุ้ยสกอลหุกกาบัตนึงกระดูกกาบัตมุ้ยสกอลซาวะเซซาบัตนึงอนาวะเซซาบัตมุ้ยสกอลตุทลบัตนึงอตุทลบัตมุ้ยวินัยโทนุเอาเรียนตำนองอาจารย์เตียงบ้านยกจัดตกดะบ้านวิจารณาโดยละอ่อมุ้ยวินัยโทษได้ประกอบด้วยองดับดอตเตียดก็ดอนในการรับแท้เจียบกุลเปี้ยคือมันสกอลบัตนึงอันหนาบัตมุ้ยมันสกอลหุกกาบัตนึงกระดูกกาบัตมุ้ยมันสกอลซาบเซซาบัตนึงอันหนาเซซาบัตมุ้ยมันสกอลตุทลบัตนึงอัตตุทลบัตมุ้ยวินัยโทษนู่
mình chạy chăm ba trời màu tiền phi đào bước đá mình chạy chạy bọt phía trên nè đào bộ phí mình ban chăm sát rọt mọt đào bộ phí mình chạy cắt dịch đầy đào bộ phí tam sát tạ cư khăn được cắt nâng bệ bà rã tam mà lúc chân trên nè cư khăn được cắt nâng bọt mũi mình scroll ạ bắt nâng ảnh áp bắt mình mũi mình scroll là hút cả bát nâng cơ rụt cả bát mũi mình scroll xa và xê xa bát nâng ảnh và xê xa bát mũi mình scroll tụt thâu là bát nâng ảnh tụt thâu là bát mũi mình chơi liếc nông ca bên này trái ảnh thì có mũi vì này thô bà có để ông đọc đòn là ca rọc thá chưa bình định mũi mình scroll ạ bát nâng ảnh bát mũi scroll vì này thôi bà câu để ông đáp đoan là cà rọt tha chiêm mình đất cứ scroll bát nâng ảnh bát muối scroll là hút cả bát nâng cột cả bát muối scroll xa và xê xa bát nâng ảnh và xê xa bát muối scroll tốt thôi là bát nâng ảnh tốt thôi là bát muối vì này thôi nốt chè chăm ba tiền máu tiền phí đã bự sạ chè chạy bát phía trên đất đòi rộp bấy chăm start ruột mót đòi rộp bấy chè cắt thì cái đây đòi rộp bấy tam sập ta ta mà nốt trên trên đất muối scroll là bát nâng ảnh bát scroll là hút cả bát nâng cột cả bát muối scroll sao và xê xả bát nâng ảnh và xê xả bát muối scroll tụt thôi là bát nâng ảnh tụt thôi là bát muối chia nông ca bên này trái ảnh thì có muối vì khó bà gọp đỡ ông đọc xong của sân mất đào đòi ốc bìa hị ca cầm ốc bìa hị ca cầm ní lúc bàn bầu tốt nông xả mật thạc khăn đất cả rồi hài vì khó bà gọp đỡ ông đọc tập đẹp tập thang quốc Ásrái ông này bởi dạo chẳng đọc tớ bởi nhà sĩ khả bót đó xa vãn tương lai tốt nông ca chô được nông bởi dự vãng miền đọc tốt nông ca chô được căn bởi dự vãng miền đọc giáng tiên là vật thọ miền đọc giáng rồi tình nạc miền đọc giáng vì khẩu xong miền phụ đọc cần nạc xong miền phụ đọc phụ cua ao ốc bởi xăm bởi tìa bàn xong phụt băng sổ cố miền đọc giáng cả trông chế vô miền đọc giáng anh tới đây chế vô vì khẩu trời bà bán cầm nọ trầm đọc ngày tức sập cạn miền đọc giáng sấy miền đọc phú phê diêm miền đọc phú và chi bọt được cạn vì khẩu tương lai sầm đai nơi vật thọ đọc bậc cá không trong về giờ lấy ạ quan tỷ diệp bậc quân miền đọc phú ạ cao xạ vật thọ miền đọc giáng vì khẩu nòm việc nhục nhuộng đòi ạ cà rạ đọc giáng xin hà xin nạ miền đọc giáng chuân tương lai bàn sôm phô tương đọc ca bình cho ba trời máu đài mân và cọp đời thô miền đáp ca mình cho ba trăm máu đài và cọp đời thô miền đáp an đi sông bọ bò miền đáp giáng sạch đài vị cọp mình cùi chăn miền đáp giáng xì khả bọt đài miền khả nông ti cầm nọt miền đáp giáng vị cọp miền và xà cực đáp đài chiếc rõ đời vô đời cua ai pháp vị chia cua ai ốp sàm vật tia cua ai nị say cua ai xa mà nêm ra khuôn vì họ nay miền và xa cực đọc để chơi rõ được vô được của ai pháp chia của ai phát xàm tia của ai nị say của ai xa mà nè rây bầm ra khuôn bàn vì họ nay để chơi rõ được vô miền và xa cực đọc tớ của trời ô nâng ca xa nằm mất ai bầm buộc kế bàn vì họ nay có bầy ai xích hà đó rây kỵ hị cạ tà hị cạ tà xích hà bọt tì ní xâm đau dốc thô của mùi bậc ca để sao mà này lấy trời sạch sẽ pi chnam tới tiền hay sợi kỵ hị cạ kỵ tà miền bờ sáng cột đập chấp tê sạch cạ bùa đập đáp ưu tiên cứ bình chỉ rương này tê sạch cạ bùa đập là bậc quân bùa bậc quân đập mùi bùa bà nơi chia anh ụp sạm ban được lấy vì họ mình trời ai ốp sạm một tia tốt chữa ban ốp sạm một tia rồi hay vì họ trời ai bị nè chạy năng vừa là mùi phù trời nọc chơi đã vì họ mình cua phá phá miền đọc mùi giang ba đã vì họ mình trời phá phá miền đọc mùi giang chạy vọ đã vì họ mình cua phá phá miền đọc giả đọc mùi giang ạ bắt chia dìa vệ tạ tì giả ca miền đọc mùi anh ta ra gì cả thô miền đọc mùi vật cá rồi bọc bụi bị khọt nấy bị khọt trời xuống chạy vọt đại bị khọt cua thật than miền đọc mùi giáng chạy vọt đại bị khọt mình cua bị cảm miền đọc mùi giáng vật thọ đại chia nì xì ký khăn ông bê là rung rè láng chia cùng rộng đọc mùi lêu đùm đại chia cặp bởi dạ cua bà bà bán miền đọc mùi giáng cổ vật đùm đại chia cặp bởi dạ miền đọc mùi giáng phan đây chia cặp bởi dạ
ភិក្ខុមិនគួចិត្តជាអកប្បយៈថាផែនដីជាអកប្បយៈភិក្ខុមិនគួចិត្តមាន11យ៉ាងផែនដីជាកប្បយៈមាន11យ៉ាងសិក្ដីរងងាប់ចានិស័យមាន11ប្រការអវន្តិយៈបុគ្គលមាន11ពួកសិក្ខាបទមានទីកំណត់មាន11ពួកជួនបានសូមពរ11ប្រការ ទោះរបស់សីមាមាន11ការទោះរបស់11ប្រការរមែងការប្រព័ន្ធដល់បុគ្គលជាអ្នកជេនិងជាអ្នកគំរាមមេត្តាចិត្តវិមុតដែលបុគ្គលធ្វើឲ្យថ្នាក់ហើយចម្រើនឡើងហើយធ្វើឲ្យត្រាស់ក្រៃឡើងហើយធ្វើឲ្យដូចជាយានជំនិះហើយធ្វើឲ្យដូចឲ្យជាទីនៅហើយឲ្យតាំងនៅញឹកញយហើយសន្សំទុកមិនឲ្យបាត់ ប្រារព្ធដោយល្អហើយនឹងមានអានិសង្ស16ប្រការជាពិតប្រាកដគឺបុគ្គលនោះដេកលក់ជាសក់មួយញាក់ឡើងជាសក់មួយមិនយល់សពអាក្រក់មួយជាទីស្រឡាញ់របស់ពួកមនុស្សមួយជាទីស្រឡាញ់របស់ពួកអមនុស្សមួយពួកទេវតាតែងរសារមួយភ្លើងភ្នំភ្លើងថ្នាំពឹកក្តីគ្រឿងសត្រាវុធក្តីក៏មិនប៉ះពាល់ដល់ពួកបុគ្គលដល់បុគ្គលនោះមួយចិត្តបុគ្គលនោះរមែងចូលកាន់ สมาธิดอยรุรอนบุคคลนูเมียนเพื่อสมบัติมกสระบ่มวยบุคคลนูมันบานวงเป็นเพื่อเมรณการมวยกาบ่ามันตอนบานตรัสดังในกุณฑโทจรขวดเตจีเนี่ยบานตะการขนมปรมโลกมวยเมตตาจิตตาวิมุตได้บุคคลเพื่อเอาถนักเจริญหายจำรานหายเพื่อเอากระ ណាក្រៅហើយធ្វើឲ្យដូចជាយានជំនិះហើយធ្វើឲ្យជាទីនៅហើយឲ្យតាំងនៅញឹកញយហើយសន្សំទុកមិនឲ្យបាត់ប្ររពដោយល្អហើយអានិសង្ស11ប្រការនេះនឹងកើតប្រកបចប់ឯកាទេសកៈពួក11ឧទានគឺបញ្ជីរឿងនៃឯកាទេសកៈពួក11នោះដូច្នេះនិយាយអំពីឧបសម្បត្តិដែលពួកសង្ឃដែលសង្ឃគួរឲ្យវិន័យមួយ ត្រណប់ជើងមួយបាទមួយជីវរមួយអបច្ចយវតតិយកាមួយអន្តរាយកៈធោដែលវិន័យធោត្រូវសួរមួយចៃវរគួរអតិថានមួយចៃវរគួរកប្បយៈមួយវត្ថុជនិសិគីយៈក្នុងវេលារុនរះឡើងមួយលើក្ដុំមួយក្រវិលក្ដុំមួយចៃវរជាកប្បយៈមួយដែលជាកប្បយៈមួយសិក្ដីរងងាប់ចានិស័យមួយអវន្តិយៈបុគ្គលមួយសិក្ខាបទមាន ដែលមានទីកំណត់មួយការសូមពោមួយទោះរបស់សីមាមួយការជេរមួយអានិសង្សមេត្តាមាន11ប្រការមួយចប់ឯកតរិកៈការស្រង់យកសេចក្តីតាំងពីពួកមួយមួយឡើងទៅឧទាននៃឯកតរិកៈនោះដូចនេះពួកធោមួយមួយពួកធោមួយមួយពួកធោពីរពីរពួកធោ3ពួកធោ4ពួកធោ5 6 7 9 10ពួកធោ11ឈ្មោះថាឯកតរិកៈ ជាគម្រប់ជារបស់ប្រជាមន្ទិលដែលប្រពុតជាតាតិបុគ្គលទ្រង់ត្រាស់ដឹងហើយទ្រង់ប្រកបដោយសេចក្តីជាយាមច្រើនទ្រង់សម្ដែងទុកមកដើម្បីប្រយោជន៍ដល់សពសត្វទាំងឡាយបច្ឆាវិសេចនីអំពីឧបោសថកម្មជាដើមឧបោសថកម្មមានអ្វីជាខាងដើមមានអ្វីជាកណ្ដាលមានអ្វីជាទីបំផុតបវរណកម្មមានអ្វីជាខាងដើមមានអ្វីជាកណ្ដាលមានអ្វីជាទីបំផុតតច្ចនីយកម្ម ពេយលនិយសកម្មពេយលបពាជនិយកម្មពេយលបដិសារនិយកម្មពេយលអុខេបនិយកម្មពេយលនិទានពវរណាការអសន្តុបរិវរៈទានការឲ្យបរិវាសមួយមូលិយបដិកាសនាមួយមានអត្តទានមួយពេយលអភានមួយពេយលឧបសម្បទាកម្មមួយមានអ្វីជាខាងដើមមានអ្វីជាកណ្ដាលមានអ្វីជាទីបំផុតការរងាត់តច ជានិយកម្មមានអ្វីជាខាងដើមមានអ្វីជាកណ្ដាលមានអ្វីជាទីបំផុតការរងាប់និស្ស័យកម្មបយលៈការរងាប់បពាជានិយកម្មបយលៈការរងាប់បដិសារណិយកម្មបយលៈការរងាប់ឧខេបនិយកម្មការរងាប់បដិសារណិយកម្មឡាការរងាប់ឧខេបនិយកម្មមានអ្វីជាខាងដើមមានអ្វីជាកណ្ដាលមានអ្វីជាទីបំផុត សតវិន័យមានអ្វីជាខាងដើមមានអ្វីជាកណ្ដាលមានអ្វីជាទីបំផុតបយលៈមូលហវិន័យមានអ្វីជាខាងដើមបយលៈតសសបពយសិកាបយលៈតណវដ្ឋារកៈបយលៈការសន្មត់វិខោឲ្យជាអ្នកប្រដៅវិខោនៃការសន្មត់វិខោឲ្យនៅប្រជាត្រៃចីវរការសន្មត់សិទ្ធត
ពយលៈការសន្និបាតវិខអោចនៈចោលរូបយៈពយលៈការសន្និបាតវិខអោចនៈប្រគល់សត្តដោះការសន្និបាតវិខអោចនៈប្រគល់បានការសន្និបាតឈើច្រត់ការសន្និបាតអង្រេការសន្និបាតវិខឈើនិងសម្រេចមានអ្វីជាខាងដើមមានអ្វីជាចំទោះការសន្និបាតឈើច្រត់និងសម្រេចមានអ្វីជាខាងដើមមានអ្វីជាកណ្ដាលមានអ្វីជាទីបំផុត ហើយកិរិយានមសក្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលដល់ព្រះដ៏មានព្រះភិយាអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរត្រង់ដឹងនៅញ្ញយត្តទាំងពួងដោយប្រប្រិយចំពោះព្រះអង្គអត់មានគ្រូចានាប្រដៅព្រះអង្គឡើយ ណាសូមនមស្ការចំពោះព្រះដ៏មានព្រះភិយាអរហន្តសម្មាសម្ពុទ្ធអង្គនោះដោយសេចក្ដីគោរពនិងដោយសេចក្ដីជ្រះថ្លាសូមគោរពនមស្ការចំពោះព្រះធម៌ព្រះរយសង្ឃដោយសេចក្ដីគោរពជ្រះថ្លានៅបីបានឱកាសខ្ញុំណាខ្ញុំបែបនឹងបន្តទៅនៅក្នុងព្រះវិន័យបិដកលេខ13ខ្សែអានលេខ6មុននឹងអានសូមគោរពជូនបុណ្យញាតិញោម ទាំងអស់គ្នាបានទៅក្រាតថ្វាយបង្គំនៅពុទ្ធភូមិពុជនីយដ្ឋានមានចំនួនរាប់ទាំងវត្តខ្មែរចូលផងបាន109កន្លែងហើយដោយចិត្តជ្រះថ្លានិងគោរពបូជាទាំងបានស្ដាប់ព្រះធម៌សម្ដែងព្រះធម៌សាប់កន្លែងទាំងអស់នោះហើយបានរតនា ព្រះវិខោសង្ឃឆាន់នៅវត្តសំពើមាសថ្ងៃទី1ក្នុងនោះក៏មានពុទ្ធបរិស័ទចូលរួមច្រើននិមន្តឆាន់ចំនួនប្រមាណ560អង្គណែនៅត្រឡប់មកពីប្រទេសឥណ្ឌាវិញមានសូត្រមន្តមានប្រសង់ច្រើនអង្គហើយនិងសន្តិនិប្រធរក៏មានប្រសង់ច្រើនអង្គពុទ្ធបរិស័ទច្រើនណាស់នៅខេត្តបាត់ដំបង ហើយបានរាប់បាតនៅវេលាស្អែកឡើងតែមកពាន់អង្គទេប៉ុន្តែដល់1200ជាងបាទនឹងក៏បានរាប់បាតពុទ្ធបរិស័ទនៅតាមតាប់បាទមិនអាចឈានដល់ទៅនេះទៅនោះបាននេះណែនអង្គុយទៅណាគឺនៅទៅនឹងឈរទៅណាលំបាកដែរបាទហើយស្អែកឡើងក៏បានអានលងិតឡើងសូត្រមន្ត ឆ្លងនៅពុទ្ធចេតិយនៅមានគន្ធកុដគណៈស្ថាបត្យានឹងមានព្រះកិសាំងព្រះពុទ្ធតបៃតាពុទ្ធមេដាហើយក៏សាងថ្មសសេសរសំដែងវិធម្មចក្រពវត្តនសូត្រហើយនឹងព្រះពុទ្ធផងផ្ទុំនឹងក៏មានប្រសង់និមន្តមកចូលរួមច្រើន ក្នុងនោះព្រះសង្ឃដែលស្វាតជាយនៅធម្មចក្រកពវត្តនសូត្រមានចំនួនប្រហែល40000ណាស់ណាស់40000លោកគ្រូពវរណាមួយរយដុល្លារមួយអង្គណាស់ហើយនឹងព្រះសង្ឃដទៃទៀតច្រើនសន្តិធរ នឹងសូមស្រាប់តើមានប្រមាណប៉ុណ្ណេះបន្តរហូតដល់មកសូមគោរពជូនញាតិញោមទាំងអស់គ្នាណាសូមតាំងចិត្តជ្រះថ្លាថាដោយបានទៅថ្វាយបង្គំដោយបានទៅគោរពធ្វើទាននិងធ្វើធម្មទានជាមួយនឹងខ្ញុំទាំងអស់គ្នាមែនចែកសិរីធម៌មិនអត់គ្រប់ទេមែនប្រសង់ច្រើនណាស់ពុទ្ធបរិស័ទច្រើនណាស់ប្រមាណជាង 40000ទៀតនេះសូមអនុមោទនានៅមហាកុសលសូមអនុមោទនានៅក្នុងឯកតរិកៈអតកៈអានិសង្ឃ8ប្រការជាដើមណាទំព័របងយល់មកណាណាទំព័រ 611 កាលបើ